บันไดยายบันไดบันไดยายลูกบันไดนี่ไม่ไม่โอ้ยไม่ไอ้ไม่ตายบ่ไม่ไอ้อ่ะล้ออะไรเอ้ยจังเฮ้ยไม่โกมมันเตื้อจะได้บุยเอ้าไงทำไมคนอายใหญ่จังฮะอับปุ๊กอะหมายเคยมุกคนอายโดยเคยพวกคนอายหมายสนานนะบานมันโยมแม่จะกูเหืองหอยจะปุ๊กแน่ไอ้เกล้าคนอายโอ้คนอายคนอายคนอับปุ๊กจังโยทุกมาคันนี่ฮะทุกโยทุกโยทุกโยเกโยทุกมันปราบออกจากบ้านลูกตัวยูจุกนี่ถูกแล้วนะถูกเลยถูกแล้วนั่งไงคนไอ้คนไอ้บ้านใส่ยกขยมมาเนี่ยมีคนนะมีแผลไม่ไอ้เนี่ยคนไอ้เธอใส่ก็ได้คงเป็นสีหายพอบอกขยมนี่นี่ตัวไอ้ดดหายดดติดตัวจะดดดดตึงอ๋อฮะดดมีจะใส่ดดดดแทงเลยđ ấ t ơi ai ngay nè ai bỏ ai chơi đó con ná con bị ắt lịch con ai mày nè mừng dây kiên cái này mà cũng chơi từ từ cái bài hụt hót luôn từ khi nó huynh anh bị chơi từ từ nó dây chân bốc bên bốc còn ắt chơi chạp chia đi còn lưng con chơi nó vui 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 chẳng ấy quạt thì chạp chia đấy ai nha ai bỏ ai chơi con ná anhกูนเมียมันเปลี่ยนไอ้กูนไอ้เด็กกูนเมียนประดับประดาสับกรุบแบบยางยมนัดเอ้ยยมนะเปรี้ยเอ้ยก็ในรู้เปรี้ยกว่าชื่อมรองน้องก็เกลียนปองเตี๋ยกูนเกลียนคอยยมติ้งตึงรอตึงรอหายยมกุยปอสีกูนไอ้เต็กนี่นั่นก่อนนะกูนไอ้กูนมาหนักดาวแค่ไอ้เมื่อจากก่อนนักเคยไอ้กรุบเปลกรุบวิเลียดมีนตังปีไอ้นมใส่กระก่อนนมสวยนมสวยโคตรสวยโคตรสวยมัดมวนสวยเอาเมียนมวนสวยเทียดอันนี้ไอ้จะสอดสวยไงฮะจะสอดสวยมัดตอนใช้เที่ยก่อนตอนใช้ละอ่อนเต้มาได้ไหมดีถูกมันโดยไปช่วยเนาะก่อนไอ้ดักเตียนนะมาได้มาฮะนี่อักขันจับตามแฟนน่ะน่ะไอ้นั่งตรงนั้นตรงนั้นฮะแกงก้นอังดักแทนเมากรกุมเจ๊ชิงอังเจ๊สายนั่นน่ะสมปุกภาษาเตือนนะฮะน่ะกรูให้นมสวยนี่นายไอ้เจ้าจอมมวนปุกก็โจจัดกรูมวนมวนขยมอดเมนยมสายนี่สำหรับขยมปีนี้อักขันนี่อ้าวมาแกงก้นอังดักแต่กรูจังก็โจจัดขอยังไงมวนอดภาษาเต้ตั้งปีดาเมาบักมวนตัวบาปวันนี้นะก็โตมพวกก็กันใช่ไหมก็มันภาษาสัตว์จีเออจับหมายมวยยมอดหมายจุดลูกใบโกจริงมั้งไหมฮะลูกใบโกจริงมั้งใบโกไอ้นาหมายสมากรไอ้ยมมาใส่ในพวกคนไอ้ใช่ไหมยมมาโฮปคนไอ้นะโอ้ยกระโจยตักบาดท้ายอะจีอ่ะมาไหมโอ้ยมาเจ๊ยเจ๊ยเจ๊ยคืนนี้ไม่ก้อนไม่ไม่ทาทาใจห้อเนาะฮะดึงจังมาทาห้อฮะเมียไม่ก้อนนึงฮะเอ้ยเจมส์สาก่อนเอาโจจัดโขดใช่นี่กุมดักโขดตาเยอะได้เก๊มากก้อนจะแครงแครงมาจังเนาะจูดได้อย่างสะอาดนี่สะอาด
ថែកូនថែឪពុកកូនឯងវាមិនសយត់ទេដឹងគុណឪពុកម៉ែឯងអត់ថែអាសារូបថតទេឲ្យចុះសម្ញាំអាម៉ែវាលវល់កូនឯងនឹងគេថែឪពុកទៅអត់មានចឹងទេគាត់ចូលម៉ែជំនួសអីខ្លះទៅម៉ែយកទៅជ្រក់ទឹកអើយយកជ្រក់ទឹកទៀតជូតឲ្យវាកុំឲ្យកញ្ចក់ស្អាតកូនឯងមើលមុខនៅស្វាញញឹមញឹមមកឯងបានម៉ែសំណនហ្នឹងញឹមខ្ចប់ការនៅរស់មកដល់ពេលស្លាប់ទៅអញ្ចឹងកូនឯងមើលដូចណាដូចបេះបាត់បានម៉ែអើយអត់លំដៃអាចេកបាក់អូដូចចង់មិនទេនេះជូតអាកាន់ម៉ែហាយទៅជូតយ៉ាត់បានម៉ែម៉ែកូនណែផ្ដិតរូបថតនៅណាអស់ហើយមើលកូនជូតជូតចេញពោះម៉ែខ្ញុំចេះខ្ញុំលាម៉ែឯងហ្នឹងកូនអញទៅណាខ្ញុំទៅរោស៊ីកូនអញរោស៊ីអីឥឡូវនឹងម៉ែសួរម៉ែជូតម៉ែអញរោស៊ីជើងគោកហ៎ស្អីគេជើងគោកនឹងស្អីគេជើងគោកនឹងម៉ែមិនលើគោកនឹងណាចូលដល់ក្នុងទឹកម៉ែជើងគោកនឹងលើគោកទឹកជូនម៉ែចង់ដឹងមុខរបស់កូនឯងរស់ស៊ីដឹកជូនគាត់ថាដឹកជូនឬម៉ែយល់ហើយចាប់ដាច់គិតវិញឆ្ងាយកូនរស់ស៊ីបានលុយឲ្យម្ដងម៉ែឯងទៅជាប់រឿងហេម៉ែចង់ដឹងខ្ញុំទៅហើយម៉ែណាហ្នឹងកូនលីហើយមកអាចិនដឹងខ្ញុំមើលមើលឲ្យធូកឲ្យកុំទុកចឹងតែប្រយ័ត្នឆេះអត់អីឯងកូនកូនណាម៉ែអាទៅចោះណាកូនណាម៉ែនៅចាំមើលពុកផងមើលរូបថតណាទៅមើលពុករូបថតអត់មានទៅលួចថើបពុកទៀតទេមើលពុកឲ្យមើលរូបថតមើលមើលពុកទៅចោះណាកូនណាបាទបែកចែកអើយឯងឯងយកទុកឯងទៅទៅឯងអត់អត់ដែរហើយខំតែអកះងាប់ហើយណកាលីទៀតថ្ងៃនេះជូនអូនទិញម៉ាក់គ្រួយយេស្អីម៉ាក់គ្រួយយេអូនត្រូវទៅបេះឆ្ដេបេះសេដេអូនហ្នឹងហើយបងឯងអារឿងអូនឯងធ្វើខ្លួនកំភៃចាទុកចិត្តលើបងធ្វើឲ្យវាស្អាតដើរទៅណាមកណាគេសរសើរថាអូនឯងជាភរិយាបងអូនសប្បាយចិត្តណាដែលបានបងមិនប្រកាន់អូនព្រោះអូនកើតមកធ្វើខ្លួនដល់ក្នុងពោះអេអូអូនឯងចេះលាបក្រែមទាំងក្នុងពោះម៉ែណាចាគាត់តែប៉ិចមកចេញចឹងបានគាត់កើតព្រិចមកបងឃើញក្រហមឆេញបងកណាតអូនម៉ែអូនប្រសាតាស្លាអូនឯងស្អាតណែມັນក្រហមនឹងប្របោមាត់អីនោះនឹងសុវ័យចិត្តណាបងណែរកគិតរកទិញអីអីញ៉ាំសិនណែអូនស្អីគេហ៎ណាតទិញមកកាកានឹងហើយណែស្គាល់អូនឯងអត់ទេហេគេអ្នកលក់អ្នកដូរគេរស់រាយអញ្ចឹងហ៎ចាម៉ែស៊ីខូចទេហ៊ីហេស៊ីខូចអត់ចេញខូចអាពីណែនេះគាត់នេះស្តីអីមិនអញ្ចឹងចេញហ្នឹងគេជិតជក់អីស៊ីខូចទេបើសួរទៅណាណាហៅស៊ីអញ្ចឹងឯងនិយាយសម្តីអត់ចេញអត់នេះសូមអញ្ញាចេញពីសាក្រូចថ្មីថ្មីថ្មីបងថ្មីខ្ញុំមកលោកលីបងត្រង់ណាតែចង់មើលតែចង់សូមអញ្ញាពិសាក្រូចថ្មីថ្មីលីលោកមិនខ្វះណាអត្រង់ណាណាមានតែឲ្យក្រូចថ្មីអត់ក្រូចវិញរុំមកលេចណាពោះស្រស់ណាត្រង់អូយខ្លួនខ្ញុំមិនទៅដំណងណាចាប់ដៃដៃឡើងហើយប
ភ្លក់ភ្លក់មកទីមកទីភ្លក់បាទអាយមិនខូចឆ្មាអានោះខូចឆ្មាអញ្ចឹងអានេះខូចឆ្កែបាទអានេះខូចឆ្កែអានេះខូចឆ្មាហេខូចស្អីនេះនិយាយស្រួលមើលអានេះខូចអីអានេះខូចខូចខូចថ្លុងយើងណាខូចពោសັດហ្នឹងណាពោសັດទៅខូចថ្លុងផងខូចពោសັດណាហើយដែរហើយដែរដែរលក់ខូចហ៎អាណាខូចថ្លុងផងពោសັດផងអញ្ចឹងខូចអីគេថ្លុងវាថ្លុងឆ្មាអានេះខូចពោសັດខូចពោសັດបាទមិនតិចជូម៉េចជូហ៎ជូហ៎មកមកជូហ៎ទៅបាទអត់ចេះស៊ីហ្មងហ៎គាត់ណាជ្រះចាំគេហូបបាច់ចាំបើជូបានបានបានជូអាមិនដែរផ្អែមដូចស្គរបើដាក់ស្គរវាផ្អែមយោយ៉ាប់មកអានេះផ្អែមមកយ៉ាប់ឯងអ្នកស៊ីវាយ៉ាប់ដែរឃើញគេស៊ីនំប៉័ងអត់នំប៉័ងស៊ីនំប៉័ងឯងនំប៉័ងគេស៊ីមួយអីមិនស៊ីមួយបើចាអានេះគេលៀបបូឯងដល់ប្រាននេះគេដាក់ស្គរមិនស៊ីមួយអមស៊ីមួយស្រោចណែអ្នកលួននេះសំដីឲ្យព្រោះពិសាតិចមើលយើងឲ្យវាគួសមមើលអ្ហ៎លោកឯងអ្នកលួនខ្ញុំអត់វល់មកស៊ីទេខ្ញុំមិនទេខ្ញុំបានដងអានេះលោកគ្រូគេឆ្លើយមែនហេឯងអ្នកទិញយកឆ្លើយដែរហ៎យេអញទិញអញមានសិទ្ធិរបស់គេគេថាក្រូចឆ្មាឯងមកឌីលក្រូចគេសឹកក្រូចឆ្កែក្រូចពោសັດអាពោសັດប្រាប់ពោសັດអាពោសັດគេថាក្រូចឆ្កែអញចាំបើអានេះឆ្មាអានោះដែរអាក្រូចចដូនតាឯងឆ្កែរបស់ក្រូចហ៎ចុះចដូនតាឯងធ្វើអីអត់ចេះអានេះហេអូអូអូអត់ស្អីនឹងចេញអត់អូអានេះសពួកចេញគេកុំមិនចេះមកដៀលឆ្កែដៀលឆ្មាអានេះកូនក្រូចអានោះមេក្រូចគាត់មានវាមិនដាច់ក្រូចតាមមានកូននេះតែបីមនុស្សក៏វាមានតូចនឹងធំដែរនេះណែណែនេះគេទាត់មកដោយទាំងអញណែមនុស្សតូចមនុស្សធំហ៎អានេះក្រូចតូចក្រូចធំហ៎អើហើយចាំថាក្រូចតូចក្រូចធំតូចជាក្រូចឆ្កែចង់ដៀលអ្នកលក់នឹងឆ្កែណែបើមិនដេញជួយរើនេះស្អីអាអញប៉ុណ្ណឹងអញមកជួយរើក្រួយឯងយីអាឆ្លើយនេះសម្ដីតែលួចឆ្លើយទៅបីឆ្ងាញ់យ៉ាងណាទៅចេះល្វីងជូចត់អស់ហើយហេកុំដើរកុំដើរនាំអញស៊ីទេអញនាំអាវក្រូចគេអញទឹកនោមផ្អែមអញស៊ីស្ករទេអើយមកអញទឹកនោមផ្អែមយ៉ាងម៉េចប្រាប់គេហេអញប្រាប់អញ្ចឹងទឹកនោមផ្អែមណស៊ីអានេះទឹកនោមជូហ្នឹងហើយទុកឲ្យឯងស៊ីទៅទឹកនោមជូហ៎ក៏មករបៀបលក់ដូរឲ្យវាមានសម្ដីលពូណាមីងអើយអញ្ជើញពិសាអើយតែដៀលគេឆ្កែគេអត់ពិសាអីមួយហែនោះទេមកបងហែចឹងឡើយហើយឃើញហើយមកបងមកមើលមើលមើលម៉ែឯងម៉ែឯងមើលសំដីវាម៉ែឯងហូបកាទេម៉ែហូបកាទៅសួរម៉ែម៉ែជិះភាសាហ្នឹងនិយាយភាសាមួយម៉ែម៉ែជាមួយហែងសាអញឆ្កែមកហូបហែងហើយអានេះអូយអ្នកលួននេះណាឆ្លើយហែងពួកឯងមកឆ្លើយទៅបីផ្អែមមកស៊ីម៉ែឯងបងហែងហ៎នេះណាហែងអានេះអើយអើយអញតត់ដាច់កោដូចចង្កត់ឡើយក្មេងទូចតមួយហ៊ានដៀលប្តីខ្ញុំអីទូចណាមើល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 ដឹងវាចាស់ហ៎ចាស់ហ៎អត់ដឹងនេះទៅប្តីប្រពន្ធខ្ញុំវាចាស់ប្រពន្ធអញច្រឡំមាត់ដឹងគាត់ចាស់ហ៎គាត់ចាស់មកបើដឹងអាចារ្យនេះឆ្លោះមួយក្មេងនាំថោកអេចាស់ក្មេងអីវាយបងលុយមួយអស់ម៉ាន់លុយស្អីអាស្អីអាអាយ៉ាប់មកហើយខ្ញុំនិយាយបាយគ្នាខ្ញុំមិនរេតោះអញអូអត់បានណាចេះអូអាយ៉ាប់មកហើយណែអាយ៉ាប់អូមកបងបាញ់ហូបក្រូចហ្នឹងឯណាមកផឹកប្រកាសយើងវិញណាអត់បានស៊ីហងហើយនឹងមិនយេអាក្រិនអញឯងប្រាប់ឯងដោយសារនេះឲ្យគេលក់ដាច់ឯងឲ្យគេលក់ពីមុនណាពីមុនអញលក់មកខុតតាអញលក់ផ្លែមកខុតទេលក់ឲ្យស្រាប់យាយប៉ែនោះទិញផ្លែមកខុតអញ1គីឡូតែមកឡងមកសុទ្ធសាប់មកវហ្មងមកសុំស្គរអញមើលណែពូឲ្យសុំស្គរនេះមើលសុំស្គរមែនសុំស្គរហ៎ឯងឲ្យស្គរគាត់មកចានទៅចាប់ដល់ហត់គាត់ហូបមិនដែរហ្នឹងងាប់បាត់ហើយអូគាត់ទួមកខុនតលេងមើលស្គរអញអូអឺជួញហើយនេះមកដងហែកទៅបាំងខ្វាត់យយយយយយយាយយាយយេលីដុកតាបបតតណាវីតាមីនអានៅពេលគុណហែកបបគ្រូអញចង់ជាប់មែនតើណាណែដឹងមិនយេងាប់បាត់ឯងពេលនេះសុំស្គរអញហ្នឹងណាពេលហ្នឹងគាត់អញហ៎
Anh khơi à pí nè lúa Anh à nất mẹ anh nhá Mẹ anh đây Mẹ Mẹ anh Anh à pí nè nè mình lúa mà khót ai xí À Vì ai thằng score thiết Anh mẹ anh ngọt tăng bịa bốt đây Ốt á Ốt đây tầm ngọt năng À Sẽ ngã cổ khốt thơ mẹ Lúa hãy Lúa mà khót thêm score á Xí khổ chót Chôm Ê à Chính lúa à Lúa ôn À nè lúa ấy xong đây vừa mẹ Ôn Ở đây lúa Này tính coi đi mũi không? Hả? Chụp chụp Anh chụp cái chân kì hà nà ôn ấy À ôn ấy nâng À đi à Ê à ôn ấy À pi nè nâng Ê chụp chụp bà ôn bà ôn Hả? Ôn ấy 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 Nà Ê Ôn ấy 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 À, khôi ấy kìa Khôi ấy à Anh ấy nó sống nào, ớt có khôi Khôi chma Khôi chma à. Ní khôi Khôi nhằm ngâu Miền khôi chả đau đấy à Khôi chả đau, miền lúc miền khôi bồ sát À Khôi chả đau, miền khôi bồ sát Bà man mà riêng à Mà Bà man mà riêng Đô la mà riêng đô la Nói ngay Anh nhá À không đà Bà sân cho anh rô khôi À Anh nẹ nà đây xong lọc mày anh Anh nhận sâu sắc anh chồng Mách vẹo đó chỉ cờ rồi nhanh chân À Lỡ Không tha lại bộ mày Cứ nói ai anh phải bài Anh kinh kêu trong phố đó mẹ ai mà chọc bạch Dê nhớ ngay Bạch mẹ ai mà chọc bạch dê nhớ ngay À Mai cho Anh ngồi đi đi Mai cho Dê Anh khá đi À Khánh ơi Mai À Khánh ơi Anh cực vì cho bạch và năng trung hoa Việt đăng lực Anh cực ơi À Lý ơi Anh đi tích bất hoa tao giúp anh ta Anh cực chứ cho bạn kia khá đất khá kia chứ Ơi Nè Ai À Khánh ơi mà nè anh phép Chè Chúi anh ấy Ê bì nà kê lụa mà khốt ai năng Anh ấy đang ở nà lụa đi Tại cái khá môi nê lấp thuốc À môi chết hiếng tôi ớt Ơi À môi tôi À nâng miên khỉa viên mà nẹ kìa À Nè Ô khỉa viên mà nẹ kìa nhóm pi nhẫn Sao đạp anh dây dân Ôn ơi cái dòng kia miên cô bầm non chẳng tì À Cảm bật chôm luộc mà khốt men Bạn là mặt ai ôn ai nhưng còn mà xôm score so À Thầm mình cho score so rồi ấy Giờ ta hộp chẳng có hộp tự Anh hạt cốt chả tùm Ý chạy đòn này còn có hộp cho môi mà khốt nâng có cốt xa lạp Hay kìa miên tố đai ấy Ê chẳng ấy chứ bạn ai nhây anh mình đây đi ôn mình đây ôn cầm hay ba ôn ta hôm nay chơi tới khăn ông bom plan á chôm sao anh chị à chôm plan mà mà ôn nè mà mày ai nhảy mày này giờ ai thử xì mà chơi xì ra nhau mình mà hôm nè à tung tô năng tung tô năng ai dòm đi coi đi mà coi à anh rút nè lên coi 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 mà chi họ tam của ba này luôn phải đùa tao láng không mà cô nào mà xa ra phía bướng nâng phía phía đây luôn à cái rô anh nè xe mò trông nâng ấy Pet Pet Star Vậy là bạn ấy tâm trên bàn Bảy khai cút Bạn là ca nghe đôi thà Về các đạp bàn Sao chừng thúc mà ngay bọn phụ ôn Phần phạ sẵn ạ say Là bố chương là bố đáy Chứ đẹp chia ba chân tam tầm na Ôi khu pet Cái nhóm ấy chia bục bỏ nợ chùm ngư bốc đọt slot bỏ nợ chùm ngư bắn là con thả dương sang kết mơ ta vì miền bỏ phết chùm ngư ấy để play khóc bị thò mà đà rì ca chùn thả lỡ đàm bay nghỉ xuống nó ca tạm đàn bị nất ổng kết rộng hẹt phòl thuê như sẽ đàm Mày khám áng tay nào ở linh Mày không thơ ba bông nhau mày Ôi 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 Bên từ tui bà này chăng Ôi Chăng bà chạc chạc thăm
ចេកនួនណាំវ៉ាសាលាដំបងអាតាបៅកហេងកហុងពេតអើយមកសម្រែកមកអត់មានតែសុបាយមកជាមួយពេតឯងចាប់ផ្ដើមការຕົកដល់ការຕົកដល់អើយអើយអើយមកចើយណៅកុយកុបេតជួយមើលបងខ្ញុំផងជួយចុះកុយក៏អីអេមកចើយឈឺអីអូនឈឺអីរឿងធូរតិចណោហាពេលឯងគេសួរចឹងដែរឃើញសួរឈឺអានេះសរសៃផ្ដាសាយនេះអានេះបីដាពេតអាអឺចេះលេងសៀកបាត់មកចាអើយអើយវាមិនដាល់ហើយក្បិតមុខពេញខ្លួននឹងថាអញឈឺផ្ដាសាយទេអត់ហើយនេះពេតស្គួតហើយហើយនាំអញមកពេតនឹងមេធានីថាទៅពេតផ្សេងអញឆ្ងល់ហើយនេះនាំអញទៅកន្លែងស៊ីម៉ាក់អត់ទេបើទៅស៊ីម៉ាក់អីមកអញក៏ទៅវិញទៅពេតកូនជិះបបាអើយអត់កន្លែងពេតកូនក្មេងទេពេតក្មេងហ្នឹងអាចចេះស្ដាយបានល្អស្ដាយសៀកបានល្អនេះលោកខោម៉ែក៏ឈឺប៉ុណ្ណឹងសោះសើសើស្បែកនេះខ្លួនឯងអញស្ដាយពីឲ្យពីអ្នកនឹងសើស្បែកសោះធ្ងោធ្ងោម៉ែអើយអត់មានពិនិត្យអីឯងគិតថាស្អើយឥឡូវពេលជួយពិនិត្យមើលបែរនោះយ៉ាងម៉េចអីហើយអឺអូអានេះដើរមកដល់នេះកើតបើបែរនោះឈប់ដើរបាត់ហើយឈប់ដើរបើអត់ដើរនេះផងនោះបាត់ឈប់ដើរអូមកបូតកបិតបាត់ហើយមើចាក់នៅបាក់កបិតអស់លីងអត់ផងបើដែរណាបើយកនោះណែអប៉ារ៉េសជុំចុះស្តាទេដូចខាងនេះនៅខាងនេះហេលេនេះអូប៉ានេះសាឡាក់យ៉ាប៉យ៉ែប៉ែអើយអាខាងនេះអញឈឺអញឈឺអឺដកកបិតចេញមួយហើយឈឺអាអីអីរោស៊ីលបអីអូនបានតែស្នាអីលបអីអើលោកគ្រូប៉ែតអូជំរាបសួរចាចាស្អីគេពេញមុខហ៎ហ៎អូកណ្ដាសគ្រូមនុស្សអញ្ចឹងហីខ្ញុំមកផ្ដាសាយអញ្ចឹងហ៎ចាផ្ដាសាយហ៎ចាខ្ញុំឈឺចើងឈឺតែមិញទៀតអីឈឺចើងឈឺតែមិញទៀតណែមាននាងមាននាងចូលចូលណែចូលចូលក្នុងចូលប៉ុណ្្នឹងមានខ្មិញឈឺដែរណែអូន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 ឯងកំចៃអូនឯងងើបចេញងើបចេញឯងស្រាលឯងឈឺស្រាលឯងមកកន្លះអូនអូនតាហ៊ានអូនខ្ញុំអត់មានអីខ្ញុំគ្រាន់ក្អកតិចតួចទេទៅអាចចង់ងប់ហើយថាឯងឈឺស្រាលខ្ញុំជិះចូលអានោះក្បិតពេញខ្លួនអានោះឈឺស្រាលអើលោកគ្រូហើយខ្ញុំដេកដេកគឺពីដេកមកជួមកកផ្លូវអត់ដឹងថាជួមកផ្លូវអត់ដឹងពីកាន់អេអ្នកទៅងឺចង់ឈឺជួមឯងមិនដឹងទេចាជួមកន្លែងនេះតើមិនដឹងដែរនេះអត់ទេអើអុយហើយបើកាន់លោកគ្រូមិនដែរខ្ញុំអត់ដឹងថាអាយ៉ានឹងចេះតែលមោះអូសាស្បែកហ៎ខ្ញុំអត់ដឹងមិនដែរតែកុំមាត់អីអញអត់នេះនេះអត់ទៅសាលាអត់ទៅអីអាយប្រភេទអត់កាន់មើលផងបើរត់មើលអញទេអាយសើស្បែកទេអាអូនមាននាងនោះធ្ងន់អត់មាត់ប្រាប់អញបើថាវក្បាត់មុខពេញខ្លួនថាអញសើស្បែកលោកគ្រូអីលេម៉ែអើយម៉ែមកប៉ែអីចេះលោកលោកគ្រូមកគាត់មកនោះមកទៅគាត់ធ្ងន់ជាងធ្ងន់ស្អីអានោះសើស្បែកទេអូនចឹងអញចឹងមើលយើងក៏បានគាត់ឲ្យស្ងៀមគេនេះធ្ងន់តែគាត់គាត់សើស្បែកលោកខាងនេះធ្ងន់អីគេហើយនៅស្រែករួចមិនធ្ងន់ធ្ងន់ប្រមាណទេនោះមានលាតនោះអត់មាត់មួយម៉ាត់នេះធ្ងន់ណាស់នេះធ្ងន់ម៉េចណាអីម្នាក់នោះអត់មានប្រមាណទេហ៎អត់មានប្រមាណទេជួយប៉ុណ្្នឹងអូមិនមានម៉ាត់អត់មាត់មួយម៉ាត់ឬថាអត់ប្រមាណអត់មាត់មួយម៉ាត់អូចឹងស្មាអត់ប្រមាណស្មាអូនេះមិនអត់ប្រមាណងាប់បាត់ហ៎មើលប្អូនខ្ញុំក៏បានដែរលោកគ្រូនាងណែមាននេះសំដោកជើងលមាស់ទៅណាលមាស់ម្ដុំនេះហ៎ម្ដុំនេះចេះដេញឡើងឲ្យដេញចុះវាចេះតែរលឡើងរលចុះមិនដឹងទេមិនធម្មតាថាឈប់មកដៃស្រាលទេស្រាលអីមុតអើយលួយលួយក្បិនមុតពេញខ្លួនស្រាលទៀតម៉ែអើយម៉ែអាយ៉ាំទូងបាយយោកអើលោកគ្រូអាមើលទៅខ្ញុំធ្ងន់ធ្ងរអត់ណាទូឡានខ្សាច់4នោះ
មែនណាអត់ទេខ្ញុំនិយាយខ្ញុំណែទៅពេលប៉ុណ្ណឹងគេប៉ុណ្ណឹងទៅនោះធួនឯងបាត់ពេញខ្លួនទៅជាឯងថាកាត់ជំងឺផ្ដាសាយតែខ្ញុំខ្ញុំមិនទៅញ៉ាំបបខ្ញុំអត់អីខ្ញុំទៅផ្ទះវិញទិញតែបាកាសមកកេះផឹកទៅជីហើយណាងណាងមានទេបាកាសផឹកជាបាកាសអូពេទ្យអូថៃនឹងជួយពួកម៉ាក់ខ្ញុំផងជឿចាំងអូអានេះមកអានេះมันไหวไอ้ตาเองเป็ดก็วิไหวได้มั้งเนาะตะเชียมแหมว่าไปปรุ๊จิงเชียมมาเจ๊ฮะอาจังไห้ไห้ยังไงกับอัญรวมไอ้เคยไห้บัดมุดเป็นคลูนไอ้บัดกับเฮ้ไอ้พี่เนี่ยนังไห้เฮ้ยกางจ้ะไอ้อะนังไห้เป็ดตอดไอ้บ้านยอมเป็ดกับไอ้บ่รู้จักเฮ้ยสมโตเป็ดงนยิงเงินมีโอกาสนี้ที่เป็ดเป็ดงนยิงเงินจิกอนโอกาสละอ้อยมาเอ้ยมาเอ้ยกระบัดหมดเป็นคลูนเฮ็ดไอ้บ้านกอนไอ้เมือบ้องฮะเราซีไอ้บ้านกระบัดเป็นคลูนខ្ញុំเฮ้ยเฮ้ยอะไรเนี่ยโคตรลูกลูกให้ខ្ញុំអត់ដឹងតែម៉ែវាស្លាប់ដោយសារយកស្កអសខ្ញុំទៅហូបមួយមកត់ហើយវាឈឺចាប់វាតែណាសម្រាប់ម៉ែវាដល់ខ្ញុំសារពីតែអញអញអត់ដឹងទេអញគាត់ខ្ញុំស្កអសអញក៏ប៉ុន្តែអញ្ចេះណាក្មួយទាំង3នេះជាមុខសញ្ញាដែលខ្ញុំតាមរកយូរហើយខ្ញុំជាសមត្ថកិច្ចប៉ូលីសក៏ប៉ុន្តែខ្ញុំខ្លាចបន្លំធ្វើជាគ្រូពេទ្យព្រោះថាក្មួយនឹងចូលចិត្តបកកនេះកាប់ចាក់តាមទីសាធារណៈដែលធ្វើឲ្យខូចចដាប់ធ្នាប់សង្គមណាយើងជាយុវបីជាតំពាំងស្នងរិស្សីគួអីណាតែយើងប្រឹងប្រែងរៀនសូត្រឪពុកម្ដាយចំណាយលុយកាក់ប្រាក់ក៏ច្រើនណាដែលទុកឲ្យយើងរៀនសូត្រមិនគួរណាយើងយកឱកាសនេះទៅបំផ្លាញអនាគតខ្លួនឯងអញ្ចឹងបាទគ្មានអ្នកណាបំផ្លាញអនាគតជាងហើយយើងដូចយើងបំផ្លាញអនាគតខ្លួនឯងនោះទេហ្នឹងមិនប៉ែប៉ិតប្រកាសទេចាខ្ញុំជាភ្នាក់ងារសមត្ថកិច្ចដើម្បីតាមដានរាវជ្រាវគាត់សួរខ្ញុំថាខ្ញុំផ្ដាសាយមុតប៉ុណ្ណឹងហើយហ្នឹងហើយឥឡូវលោកគ្រូយកគាត់ទៅមន្ទីរពេទ្យឲ្យពីរអ្នកគាត់នេះយកទៅប៉ុស្តិ៍ប៉ូលីសចា៎សមត្ថកិច្ចយើងតាមដានស្រាវជ្រាវរាល់សកម្មភាពទង្វើរបស់ជួនខិលខូចពោលថាខ្លះនឹងមិនព្រមរៀងចាលទេហើយបានស្គាល់គុកហើយមុខក៏គុកដដែលទៀតចឹងបានគួរតែកែប្រែរៀងសូត្រដល់ពីនេះទៅណាអរគុណណាស់កំរងឬកំ្លែងខ្លះសូមចប់តែប៉ុនេះរកមួយឆ្កងពាក្យសម្ដីនៃកាយវិការតាមសំរងសូមជាស្រ័យពីសំណាក់ឯងលោកជំទាវ